បាទសួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាបានវិលត្រឡប់មកកាន់វីដេអូថ្មីហើយអ្នកនរគ្នាអាចចុចជួយ like ហើយនិង subscribe ដើម្បីទទួលបានវីដេអូបន្តបាទតោះឥឡូវយើងនឹងលើកយកលំហាត់មួយកាលពីឆ្នាំ2015នៃមេនៃចំនួន complex គឺធ្លាប់ចេញកាលពីឆ្នាំ2015ហើយលំហាត់នេះដែរគឺបាទ15បន្ទុកណាបាទអញ្ចឹងសង្ឃឹមថាលំហាត់នេះនឹងជាចំនួនបន្ថែមទៀតដល់បងប្អូនទាំងអស់គ្នាបាទដែលត្រៀមប្រឡងបាក់ដប់ខាងមុខនេះបាទតោះឥឡូវយើងទៅកែទាំងអស់គ្នាបាទលំហាត់នេះគឺគេមានចំនួន complex z1 ស្មើទៅនឹងដក1បូកនឹង e ឬ3បាទហើយ z2 ស្មើនឹង1ដក e ឬ3ណាបាទសំណួរក៏គឺឲ្យយើងគណនា z1 បូកនឹង z2 ហើយ z1 ដកនឹង z2 ហើយ z1 គុណនឹង z2 ណាបាទហើយខនេះក៏ឲ្យយើងសរសេរបាទជាតម្រងត្រិកោណមាត្របាទនៅចំនួន complex z1 ដក z2 z1 គុណនឹង z2 ឲ្យទៅជាតម្រងត្រិកោណមាត្រណាតោះឥឡូវយើងទៅរៀនកែទាំងអស់គ្នាបាទតោះសំណួរក៏ឲ្យយើងគណនា z1 បូកនឹង z2 ណាបាទយើងគណនាដូចតាមមុនដែរទៀតណាគណនាចំនួន complex គឺមកថាផ្នែកពិតបូកតាមផ្នែកពិតហើយផ្នែកនិមិត្តបូកតាមផ្នែកនិមិត្តមកណាបាទបាទទី1គឺក៏យើងគណនា z1 បូកនឹង z2 បាទអញ្ចឹង z1 របស់យើងគឺស្មើនឹងដក1បូកនឹង e ឬ3អញ្ចឹងយើងយកវាបដាក់ក្នុងនេះមកហើយយើងដាក់មកកញ្ចក់អញ្ចឹងមកណាបាទដើម្បីងាយស្រួលទៅថាវាម្ដុំប្រមូលច្រឡំគ្នាណាហើយ z2 គឺស្មើទៅនឹង1ដក e ឬ3បាទយើងដាក់មកកញ្ចក់អញ្ចឹងមកបាទបានដក1ដក e ឬ3ណាយើងយកវាចំនួនចូលអញ្ចឹងមកណាងាយទេណាបាទតោះឥឡូវយើងទៅលើកមកកញ្ចក់វាចេញមកបាទអញ្ចឹងយើងបានដក1បូកនឹង e ឬ3បាទបូកនឹង1ដក e ឬ3តដាលបាទអញ្ចឹងហើយបានត្រង់នេះដាក់វងកញ្ចក់ដោយសារតែសំណួរក្រោយយើងដឹងហើយយើងប្រយ័ត្នក្នុងការសញ្ញាដកហ្នឹងណាបាទអញ្ចឹងយើងត្រឡប់ដាក់វងកញ្ចក់អញ្ចឹងមកណាតោះឥឡូវយើងធ្វើការគណនាមកបាទអញ្ចឹងដក1បូក1គឺអស់ហើយបាទហើយបូក e ឬ3ដក e ឬ3គឺអស់ដែរអញ្ចឹងចំណុចនេះគឺស្មើ0ណាបងប្អូនគ្នាបាទអញ្ចឹងយើងរកឃើញ z1 បូក z2 ហើយចម្លើយគឺស្មើ0ណាបាទតោះឡើយយើងទៅកែមួយទៀតគឺកែ z1 ដក z2 តោះឥឡូវ z1 ដក z2 ថា z1 បូក z2 គឺស្មើ0ចុះបើ z1 ដក z2 ឃើញប្រមាណដែរតោះយើងដកដូចគ្នាដែរទាំងមកបាទអញ្ចឹងយើងបាន z1 ដក z2 បាទស្មើនឹងបាទដក1បូក e ឬ3បាទz1 ហ្នឹងស្មើប៉ុណ្ណឹងហើយដកណាបាទត្រង់នេះគឺយើងត្រូវដាក់កញ្ចក់ទៀតច្រឡំនឹងសញ្ញាហ្នឹងណាបាទហើយ z2 គឺស្មើទៅនឹង1ដក e ឬ3យើងជួសវាចូលធម្មតាទៅតាមមុនដែរទេហើយត្រង់នេះគឺយើងត្រូវប្រយ័ត្នសញ្ញាតិចណានៅពេលដែលយើងពលវងកញ្ចក់តោះឥឡូវយើងធ្វើការពលវងកញ្ចក់អស់គ្នាបាទអញ្ចឹងយើងបានដក1ពលចេញមកហើយបូក e ឬ3បាទទុតិដាលចេញមកត្រង់នេះគឺពលកណ្ណាមានសញ្ញាដកអង្ក្រាគឺយើងគុណពលិតវាមកគឺបានដក1ហើយដកប៉ះនឹងដកគឺបានបូកណាបូកបូកអីឬ3តោះយើងធ្វើការគណនាមួយមកដក1ដក1ហើយបូកអីឬ3បូកអីឬ3ស្មើប្រមាណដែរតោះអញ្ចឹងដក1ដក1គឺស្មើនឹងដក2ហើយអីឬ3បូកអីឬ3គឺឡើងបូក2អីឬ3ណាបាទអញ្ចឹងយើងឃើញចម្លើយមួយទៀតហើយគឺសិត1ដកនឹងសិត2តោះឥឡូវយើងចូលដល់វិធីគុណម្ដងយក z1 គុណនឹង z2 ម្ដងបាទអញ្ចឹង z1 គុណនឹង z2 ម្ដងសំណួររបស់យើងមួយទៀតគឺយក z1 គុណនឹង z2 អញ្ចឹងយើងយកវាមកគុណបែបនេះមកដក1បូក e ឬ3នេះគឺជារបស់ z1 បាទហើយ1ដក e ឬ3នេះគឺជារបស់ z2 អញ្ចឹងយើងដាក់វាជាកត្តាអញ្ចឹងមកមានន័យថាជាវិធីគុណណាទោះបីជាយើងមិនបាច់ដាក់វិធីគុណក៏គេដឹងដែរណាតោះអញ្ចឹងយើងធ្វើការគុណពលិតចឹងមកគឺដក1គុណនឹង1ហើយដក1ត្រូវគុណនឹងដក e ឬ3ហើយយើងធ្វើការពលិតវាអស់មកណាតោះបាទអញ្ចឹងដក1គុណនឹងដក1គុណនឹង1គឺបានដក1ហើយដក1គុណនឹងដក e ឬ3ដកប៉ះនឹងដកគឺបានបូក e ឬ3ហើយបូកយើងគុណ e ឬ3ម្ដងអញ្ចឹងបូក e ឬ3គុណនឹង1បានបូក e ឬ3ហើយបូកប៉ះនឹងដកបងគ្នាទៅណាបូកប៉ះនឹងដកតំណេះគឺមិនថា e គុណនឹង e គឺបាន e ការ៉េណា e ការ៉េអញ្ចឹងបើតំណេះបានដក
egress មក នឹង ដក 1 អញ្ចឹង ដក ប៉ះ នឹង ដក គឺ បាន បាន បូ ណា តើ ត្រង់ នេះ គឺ រាង កាន់ តិច ណា បងប្អូន គ្នា តើ ត្រង់ នេះ បាន បាន នៅ ពេល ដែល យើង គន់ មក គឺ បាន កាត់ ជា បាន ដក ត្រង់ នេះ ប៉ន្តែ e carré របស់ យើង នឹង ណា បាន e carré របស់ យើង នឹង គឺ ស្មើ ដក 1 អញ្ចឹង ជា ហាន នៅ ពេល ដែល យើង គន់ មក e carré ដក 3 e ឬ 3 នេះ គឺ ស្មើ ទៅ នឹង ដក 3 ណា អញ្ចឹង កាល ណា ស្មើ ដក 3 អញ្ចឹង យើង ចូល បញ្ចុះ មក គឺ បាន បូ បូ 3 ណា អញ្ចឹង ត្រង់ នេះ គឺ រៀង កាន់ តិច អ្នក នរ អាច ពលិត រួច ខ្លួន ឯង មួយ មួយ មក ណា បាទ ទុំ ឲ្យ ខាត់ ពេល យើង ណា តោះ ឥឡូវ យើង ទៅ ធ្វើ ក្រោយ ពី យើង ពលិត បាន ចឹង ហើយ យើង ចាប់ ផ្ដើម ធ្វើ ការ គណនា មក ដក 1 បូ 3 បាទ ស្មើ ប៉ុន្មាន ដែរ បាទ ស្មើ នឹង 2 ហើយ បូ e ឬ 3 បូ e ឬ 3 បាន 2 e ឬ 3 អញ្ចឹង យើង រក ឃើញ ហើយ បាទ យើង រក ឃើញ សំណួរ មួយ ទៀត ហើយ បាន ចឹង រក ឃើញ z1 បូក z2 ក៏ ឃើញ z1 ដក z2 ក៏ ឃើញ ហើយ z1 គុណ z2 ក៏ ឃើញ ដែរ អញ្ចឹង យើង ឆ្លើយ ដូច នេះ រួម គ្នា មក បាទ អញ្ចឹង ដូច នេះ z1 បូក z2 ស្មើ 0 ហើយ z1 ដក z2 ក៏ ស្មើ ដក 2 បាទ ដក 2 បូក 2 e ឬ 3 ហើយ z1 គុណ z2 គឺ ស្មើ ប៉ុន្មាន ស្មើ នឹង 2 បូក e ឬ 3 បាទ តោះ ឥឡូវ យើង ទៅ មើល សំណួរ ខ បាទ សំណួរ ខ សំណួរ ខ របស់ យើង គឺ ឲ្យ យើង ធ្វើ មិនដា ឲ្យ យើង សរសេរ ជា ទម្រង់ ត្រិកោណ មាន បាទ នៅ ចំនួន កុំភ្លេច z1 ដល់ z2 ហើយ z1 គុណ z2 ណា បាទ អញ្ចឹង z1 និង z2 គឺ យើង រក ឃើញ ហើយ ក្នុង ទម្រង់ ជា ទម្រង់ ពីគណិត ណា បាទ នេះ អញ្ចឹង សំណួរ ខ នេះ ក៏ ឲ្យ យើង សរសេរ z1 ដល់ z2 នេះ ជា ទម្រង់ ពីគណិត ឲ្យ ទៅ ជា ទម្រង់ ត្រិកោណ មាន វិញ ណា បាទ តោះ អញ្ចឹង យើង ទៅ រក ទាំង អស់ គ្នា សំណួរ ខ តោះ បាទ បាទ នេះ គឺ ជា សំណួរ ទម្រង់ ពីគណិត បាទ ដែល យើង បាន រក ឃើញ កាល ពី សំណួរ ក ណា បាទ អញ្ចឹង សិន 1 ដល់ សិន 2 គឺ ស្មើ នឹង 12 បូក ee បូក 2 e ឬ 3 ហើយ សិន 1 គុណ នឹង សិន 2 ស្មើ នឹង 2 បូក 2 e ឬ 3 ណា នេះ គឺ ជា សំណួរ ដែល យើង កាល ពី យើង រក សំណួរ ក ឃើញ ហើយ ណា អញ្ចឹង គឺ យើង សរសេរ នេះ ឲ្យ ទៅ ជា ទម្រង់ ត្រិកោណ មាន វិញ ម្ដង អញ្ចឹង ដើម្បី សរសេរ ជា ទម្រង់ ពេក ទម្រង់ ត្រិកោណ មាន បាន យើង ត្រូវ ការ រក របៀប រក គឺ មាន ច្រើន ណា បងប្អូន គ្នា បាទ បងប្អូន គ្នា អាច រក តាម វិធី ណា ក៏ បាន នៅ ពេល នេះ គឺ ចំពោះ វិធី នេះ គឺ យើង ទាញ តាម រយៈ បាទ យើង ទាញ ជា កត្តា តាម រយៈ model ហ្នឹង បាទ អញ្ចឹង យើង ទៅ រក model នៃ z1 ដល់ z2 មក ណា បាទ តោះ បាទ អញ្ចឹង យើង រក model វា មក អញ្ចឹង model គឺ តាម ដីសអ៊ី គឺ ស្មើ នឹង a carré បូក b បូក b carré បាទ បាទ ហើយ វា ស្មើ នឹង អញ្ចឹង a យើង ដឹង ហើយ ណា គឺ a គឺ ផ្នែក ពិត ហើយ b នេះ គឺ ជា ផ្នែក និមិត្ត ណា បាទ អញ្ចឹង a របស់ យើង គឺ ស្មើ ទៅ នឹង ដក ដក 2 ទៅ ជា carré អញ្ចឹង មក ហើយ b របស់ យើង គឺ យើង យក តាម មេ គុណ មក ហើយ e ទុក មេតាដា ទៅ គឺ បាន 2 2 ឬ 3 ណា យើង យក វា ចុះ ក្នុង ផ្នែក b ហ្នឹង មក បាន 2 ឬ 3 លើក ជា carré បាទ អញ្ចឹង យើង តមក ទៀត មក ដក 2 លើក ជា carré គឺ ស្មើ ទៅ នឹង 4 បាទ ហើយ ត្រង់ នេះ គឺ តលាក់ 2 ចូល បាន 4 ហើយ ឬ 3 សរុប 2 បាន 3 អញ្ចឹង 4 គុណ 3 គឺ បាន 12 ណា អញ្ចឹង 4 បូក នឹង 12 គឺ បាន 16 16 ចេញ គ្រឹះ មក គឺ បាន 4 ណា បាន អញ្ចឹង យើង រក ឃើញ model ហើយ យើង កាប់ ដើម ទាញ មក ទាញ ដើម្បី ទៅ រក ទម្រង់ ត្រិកោណ មាន នៃ z1 ដល់ z2 មក ណា បាទ ណា តោះ បាទ អញ្ចឹង ដោយ z1 ណា នោះ យើង បាន មិនដា ដោយ z1 ដល់ z2 នេះ គឺ បាទ យើង រក មក ឃើញ model អញ្ចឹង មាន ថា យើង ទាញ model ជា កត្តា អញ្ចឹង យើង បាន ដក 2 លើ 4 ហើយ បូក នៅ 2 e ឬ 3 កាលណា យើង ទាញ កត្តា គឺ យើង ត្រូវ ចែក បែប ហ្នឹង ណា បាទ អញ្ចឹង មួយ ទៀត គឺ យើង ចាប់ ដើម សម្រួល មក គឺ ស្មើ នៅ 4 បាទ 2 នេះ សម្រួល នឹង 4 នឹង មក គឺ សម្រួល វា នឹង 2 រួម គ្នា បាន ដក 1 លើ 2 ហើយ ត្រង់ នេះ គឺ សម្រួល វា នឹង 2 មក បាន 2 អញ្ចឹង បាន បូក e ឬ 3 លើ នៅ 2 បាទ អញ្ចឹង នៅ ពេល ដល់ ចំណុច ត្រង់ ហ្នឹង គឺ យើង ត្រូវ ច្បាស់ ទៅ រឿង បាទ តារាង រង្វង់ ត្រិកោណ មាន ណា បាទ រង្វង់ ត្រិកោណ មាន តារាង cosin ហ្នឹង ណា បាទ យើង ត្រូវ តែ ចាំ បាទ អញ្ចឹង យើង ទៅ មើល ខាង មុខ នេះ យើង នឹង ទៅ កោស ហើយ ខាង ក្រោយ ជាមួយ sin នេះ គឺ នឹង ទៅ sin ហើយ ណា យើង មើល បើសិន ជា បាទ បើសិន ជា cos របស់ យើង នេះ
ហើយក៏សូមជូនពរឲ្យអ្នកនរអគ្នាប្រឡងជាប់ទាំងអស់គ្នាណាហើយក៏សូមជួយ like និងជួយ subscribe នៅ channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗបន្តបន្ទាប់ទៀតណាហើយក៏សូមជូនពរឲ្យអ្នកនរអគ្នាប្រឡងជាប់អគ្នាសូមអរគុណច្រើន